នេះគឺជាឧបករណ៍លេងភ្លេងតែមួយគត់ដែលអាចនឹងសម្លាប់អ្នកលេងភ្លេងបានវាគឺជាឧបករណ៍លេងភ្លេងដែលធ្វើឡើងពីកញ្ចក់ហើយបង្កើតឡើងដោយលោក Benjamin Franklin ដោយប្រើកញ្ចក់នៃគ្រីស្តាល់ចំនួន37បន្ទះដែលកញ្ចក់ទាំងនោះគឺជាកញ្ចក់ភុយភុយហើយមូលហេតុដែលគេយកកញ្ចក់ភុយភុយមកធ្វើនោះដោយសារតែកញ្ចក់ភុយភុយគឺវាអាចធ្វើឲ្យមានសំឡេងពីរោះមុនពេលចាប់ឧបករណ៍មួយនេះអ្នកលេងឧបករណ៍មួយនេះត្រូវលាងដៃចំនួន20នាទីជាមុនសិនដើម្បីធ្វើឲ្យដៃស្អាតហើយអំឡុងពេលដែលលេងឧបករណ៍នេះទៀតសោតអ្នកលេងភ្លេងហ្នឹងណាក៏ត្រូវតែជ្រលក់ដៃខ្លួនឯងទៅក្នុងទឹកជាញឹកញាប់ដើម្បីឲ្យលេងភ្លេងហ្នឹងណាឮសំឡេងពីរោះហើយដោយសារតែឧបករណ៍នេះវាធ្វើអំពីគ្រឹះស្តាសំណបូករួមជាមួយនឹងទឹករបស់អ្នកលេងនឹងសើមទៀតគឺកំទេចហ្នឹងគឺវានឹងចូលទៅក្នុងដៃរបស់អ្នកលេងចូលទៅក្នុងឈាមដោយមិនដឹងខ្លួនឡើយ ហើយអ្វីបានជាកសិករចិញ្ចឹមត្រីសាម៉ុនសុខចិត្តវះមេវាទាំងរស់ដើម្បីយកពងវាមើលទៅដូចជាឃោរឃៅបន្តិចក៏ប៉ុន្តែការវះពងមួយនេះមិនមែនសម្រាប់តែហូបមួយមុខនោះទេគឺគេវះយកស៊ុតវាដើម្បីបង្កាត់ពូជកូនចៅរបស់វាតតក្រោយទៀតដោយសារតែត្រីសាម៉ុនគឺជាត្រីមួយដែលងាយនឹងរងការវាយប្រហារពីសត្វនៅក្នុងសមុទ្រនិងអ្នកនេសាទច្រើនខ្លាំងដែលកសិករចិញ្ចឹមត្រីសាម៉ុនយកស៊ុតបានពីត្រីញីរួចហើយគេបាញ់ស្ប៉ែមត្រីឈ្មោលដាក់ចូលទៅក្នុងពង របស់ត្រីញីដើម្បីឲ្យវាអាចលូតលាស់និងញាស់បានហើយការបង្កាត់ពូជមួយនេះគឺមិនត្រូវការបន្ទប់ពិសោធន៍ដ៏ប្រណីតនោះទេវាគ្រាន់តែត្រូវការតាមបែបធម្មជាតិតែប៉ុណ្ណោះតបមកពួកគេនឹងយកស៊ុតទាំងនោះទៅដាក់នៅកន្លែងរក្សាកូនត្រីនៅពេលដែលកូនត្រីទៅញាស់ភ្លាមភ្លាមៗពួកគេមិនទាន់ប្រឡែងកូនត្រីទាំងនោះចូលទៅក្នុងសមុទ្រឡើយដោយសារតែកូនត្រីទាំងនោះនៅតូចតូចៗពេកគឺងាយនឹងរងការវាយប្រហារពីសត្វមំសាសីផ្សេងផ្សេងៗដូច្នេះពួកគេដាក់វានៅកន្លែងស្អាតនិងគ្រប់គ្រងសីតុណ្ហភាពបានល្អ នៅពេលដែលពួកវាធំមានកម្លាំងនិងពេញវ័យគ្រប់គ្រាន់ពួកកសិករទាំងនោះនឹងអនុញ្ញាតឲ្យត្រីសាម៉ុនទៅរកហ្វូងពួកវាវិញយើងមិនមែនញ៉ាំមិនចេះតែគិតនោះទេយើងត្រូវតែគិតអំពីប្រព័ន្ធកូឡូស៊ីផងហើយចំនួនសត្វត្រីសាម៉ុននេះគឺបានធ្លាក់ចុះជាលំដាប់តែម្ដងអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយដោយសារតែការនេសាទហួសប្រមាណការបំពុលនិងការបាត់បង់ចម្រោះរបស់ពួកវា មើលរូបនេះហើយអ្នកទាំងអស់គ្នាប្រហែលជាគិតថាវាគឺជាភ្នំឬមួយក៏ល្អាងហើយត្រូវអត់ក៏ប៉ុន្តែវាគឺជាភ្នំបុរាណដែលអ្នកវិទ្យាសាស្ត្ររកឃើញហើយភ្នំមួយនេះគឺវាមានអាយុកាលរហូតដល់5000ឆ្នាំណាអ្នកទាំងអស់គ្នានៅខាងក្នុងនេះវាមានទ្រព្យសម្បត្តិដែលសិតតែមានតម្លៃហ្មងហើយភ្នំមួយនេះគឺវាស្ថិតនៅក្នុងប្រទេសអេស្ប៉ាញដែលនៅក្នុងនោះមានដូចជាក្រុងឆ្អឹងមនុស្សបុរាណភ្លុកដំរីជ័រឈើភូស៊ីលសម្បកខ្យងនិងឧបករណ៍ធ្វើចេញពីភក់ដ៏ប្រណិតដូចជាពូថៅដងវែងជាដើមហើយភ្នំមួយនេះគឺវាមានរូបរាងលក្ខណៈចម្លែកខ្លាំងមែនទែនគឺបាច់បញ្ឆោចឹងណាក្នុងហ្នឹងគឺវាមានកន្លែងផ្ទុកដាក់សាកសពដូចជាបន្ទប់បន្ទប់ជាច្រើនតែម្ដងរបៀបថាដូចជានៅក្នុងសហគមន៍ចឹងណានិយាយមួយថ្ងៃហើយភ្លេចប្រាប់ឈ្មោះភ្នំនេះដែរត្រូវបានគេហៅថាភ្នំ Dolmen។